មកបបយំនាំទៅមើលស្តុកណានេះតារាទូឯងមើលនំប៉ាំងឯងនេះអានឹងអានំប៉ាំងនេះឈូមីឆេរីចាហើយនេះអាតុនជ្រីអីអឺភូដលធីខាប់4ខែបងបងអានំប៉ាំងអានំប៉ាំងឆៅឆៅអានេះអឺឈ្មោះគេអាតុនជ្រីហើយអាខុកគីហើយអាក្រោយខ្នងនេះគេហៅអាមេរិកានប៊ូលីហើយនេះស្រីញ៉ាញ់ប៉មហើយមើលទៅអាយឆ្កែកាចអឺជាជាដេកបត់ដៃអានេះហៅលំបុកដែរទៅហើយវិញមើលស្រីញ៉ាញ់ស្រីញ៉ាញ់ហៅនោះឡើងទីមើលងើបឡើងទីមើលហើយអានេះមានប៊ូលីមានខូគីអានេះប៊ីខនជាមួយភូដលសូកូឡាបងបងអូគីវណាស់អានេះប៊ីខនដូចគ្នាอันนี้อาตุนอาคันอันนี้อาโกลเด้นอันนี้อาคันคันโอ้กระตุยล้อๆแม่แอะฮัลโหลตกกระตุ้ว VIP เตียวโยจังเอาให้บองในตะไลดิสคาวพิเศษเหียงทมทมให้นั่งตะไลเหียงทูทูจ้ะนี่ในแต่อลอัดนี่มวยเตะได้ VIP จ้ะកាកបងកាយមិនទៅលោកទេអូយកាយខ្លាំងបងខ្ញុំចង់បានខ្លាយកាយនេះនេះកាយនេះអារីបន្តែនេះមើលខ្ញុំញ៉ាំនេះញ៉ាំឲ្យធឹងអូយអូអោះទៀតញ៉ាំញ៉ាំញ៉ាំអានេះបន្តែអានេះស្អីខំទៅខំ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 អូឈូខំកូគីនេះណែមកកឡូកឡាគេកូនអើយបងណាស់សួរប្រូម៉ូសិនមកនេះចេញវីដេអូប្រូម៉ូសិនចាអូយកូនដែរអីតំជ្រាយឡូកាឡូជិតគិតថាធ្នោវាធំតែមានតែបែដុំគូចអានេះហូមគេរបៀបខ្លៃហ្នឹងឡងស្រលមកដល់ប៉ុមែនណាអូអានេះខូគីអេប៉ាឈុំនេះទៅហើយមានប៉ុណ្ណាទេខ្លៃយូរទៀតហ្នឹងមកនេះទៅលេងវាបិទកាតឯងអាខូគីក៏មានប្រូម៉ូសិនអាដល់ប៉ុមែនក៏មានប្រូម៉ូសិនប៊ីខនក៏មានប្រូម៉ូសិនអាខិនក៏មានប្រូម៉ូសិនអាណាពូដលនេះក៏មានប្រូម៉ូសិនអូយមកគាត់ម៉េចមកគាត់ម៉េចមកគាត់អានេះតមតមក៏មានប្រូម៉ូសិនដែរនេះអ្នកទូចអ្នកធំអ្នកចောက်អ្នកចែងចឹងបងណាចង់បានប្រូម៉ូសិនគឺយើងមានរហូតដល់ថ្ងៃចូលឆ្នាំខ្មែរចឹងបើផុតប្រូម៉ូសិនហើយបងយកមកនេះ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 អានេះគេលេងគេលេងម៉ូតបងគេលេងម៉ូតអានេះគេលេងម៉ូតរបៀបគេ highlight ចឹងទៅឡើងពណ៌លឿងអានេះលឿងលាយរបៀបធំវាហូមវាមិនសអីវារបៀបពណ៌យ៉ាងកាក់អំពៅចឹងយើងលេងអាពណ៌ហ្នឹងទៅវាយ៉ាងសមគ្នាមិនឯខំអាឆ្កែកាខ្លាំងមកខ្លាចខ្លាចចឹងដាក់ឲ្យខំខ្លាចគេអោវាមួយអ្នកបងបងប្រូម៉ូសិនចឹងបងទិញអាទូតក៏បានទិញអាធំក៏បានស្រេចចិត្តស្រឡាញ់មួយណាយកមួយណានិយាយថាប្រូម៉ូសិនយើងមានចុះខ្លាំងពិសេសរហូតដល់ចូលឆ្នាំខ្មែរទេបើឯដល់នេះឈោះគេទៀតអ្នកអីសាទៅណាគេទៅយើងប្រូម៉ូសិនគឺយើងប្រូម៉ូសិនទៅលើកូនឆ្កែដែលមានក្រែតខ្ពស់ចឹងនេះមកនេះខាងនេះមកអត់បានហៅរលុយចឹងមកមកគេទៅប្រូម៉ូសិនគឺទៅលើកូនឆ្កែដែលមានក្រែតខ្ពស់គាត់ថាអញ្ចឹងធម្មតានៅពេលវ័យវាខ្ជុះគឺវា2ខែ3ខែគឺវាខ្ជុះដែរតែពេលវាអាយុវាប៉ុណ្ណឹងវាចាប់ដើមដូររោបាក់ខាតែដូររោមកថ្មីអញ្ចឹងយើងប្រូម៉ូសិនហៅថា clear stock ចាស់ទៅដើម្បីដាក់ stock ថ្មីមកហើយសម្រាប់ប្រូម៉ូសិនគឺមានទាំងការបំពេញកូនឆ្កែជាមួយនឹងការផ្ញើមានតែចូលឆ្នាំខ្មែរគឺ discount ពិសេសហើយនៅបញ្ចុះកន្លែងពិសេសសម្រាប់ដល់ hotel អញ្ចឹងបងអាចកក់ហើយទៅហើយអានេះបងស្រឡាញ់មួយណាយកមួយហ្នឹងអានេះមានមួយឯងអានេះមាន2 discount កន្លែងនេះ 50% អានេះពិសេសកន្លែងពិសេសហេចាអានេះ 50% នេះពណ៌លឿងនេះអានេះក៏តម្លៃ 50% ដែរទូនេះទៅឲ្យតែពេលកំពុងដូររោមចាស់ចត់ដូររោមថ្មីគឺយើងមាន discount ហើយអានេះលុយណានេះសម្រាប់បងនិស័យច្រើនហៀង strong strong ហ្នឹងចាំត្រូវនេះឆែកការតែគ្នាទេញ៉ាក់សាហាវតែណាតែណាតែណានេះតោះបងបងចាំបានមួយណាមកលឿនណាជួបគ្នាថ្ងៃចុះឆ្នាំចិនអើឆ្នាំខ្មែរដល់ហុំបាយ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 បងប្អូនណានេះស្អាតខ្លាំងណាស់បងបងស្រឡាញ់អាឆៅឆៅនេះអាប្រភេទកម្រនេះមិនងាយមានទេបងបងអើយកុំបានដាក់ដលោះហែបើកុំអីនឹងអត់ដឹងថាឆ្កែទេណាស្បានតែស្បានតែតុក្កតាណាមកឲ្យដើមហោះទេណាកូនមកមិនមកថតវីដេអូថោះហ៎អានេះVVIP បងបងឈ្មោលអាយុ3ខែបាក់សាំងគ្រប់អូនិយាយពីថាស្អាតខ្លាំងណាស់មិនពោតិចហ្មងដូចតុក្កតាអញ្ចឹងបងបងអើយនេះបងបងឃើញអាគេក្រែតខ្ពស់នេះដៃគឺវាធំមកកបិតភ្នែកតឹងអញ្ចឹងណាភ្នែកគេឆ្អែអញ្ចឹងណាមកពោពីមុខវិញអូនពោពីមុខມັນមើលឃើញអូដូចតូនមនុស្សវើយចឹងបងបងស្រីស្រីឆ្លាញ់ឆៅឆៅអីបងបងខំប្រឹងស្ែតិចទៅដាក់ caption ទៅបើគេឆ្លាញ់គេទិញឲ្យយើងហីតម្លាក់លេមកអូនមកមកឲ្យហត់តិចមើលតម្លាក់លេតម្លាក់ទីតាំងមកដឹកឲ្យដល់ផ្ទះតែម្ដងចាមកលឿនណាស់អុជឈិញអុជឈិញមកកុំអ่ะឯតានេះតាមផ្លូវនេះចុះវ៉ានស្អាតមែនបងអត់មានកន្លែងទោះទេបងអូនអើយនេះបងបងមើលរៀនគេនេះអា VIP បងបងតែតាមដានពេកដឹងហើយមិនងាយមានទេបងហើយពួកអា VIP នោះឯខាងនេះខាងនេះបងមិនចោះខោខាងអញ្ចឹងណានឹង
Dạ mời ôi đẹp bộ phần rồi. Át ui. Hay là ha nè bộ là ha nè. Mẹ cho lên cái tha tê bịa trang mà làm tê thả chao chao cái chân luôn. Ôi mình biết nè. Át miên cần lái to tê. Đôi cô cho cả ta chân. Tự đến trang kê à? Đến trang kê. Ui. Mà po tìm á. Mà po em mơm lòng tiền. Anh ấy sẽ át làm hay là ha mong. Ôi mày ơi bong ơi nè bộ bong khơi nhé cho mình kia xả nhà VIP á cho bong khơi video đi hay lượt bong mình ta mặc khẩu ập nâng tê lô cái lô sát nát để cho cả ta chân mục vi cập bất vô mòn vẫn bị chôn mòn bấy khẻ bên nắng áo mì tập mua được ông đứa cho cả ta cho à ôi sát mẹ bộ bong thì giấy khăm bằng phế anh xe bong cái lô thì tiết nhưng khơi anh khang khi cầm nè tê tay cái nó thật bom đi tăng bom nè nhưng đất ao ôi hay đã so thank you bom ui sao cái chung đã đi sát mê nó bom mình lại to tới đỉnh ốc đôi côn tọt cả ta toàn trăng bom nó sẽ lánh complete inbox bye bye.